បាទសូមគោរពនិងជម្រាបសួរបងប្អូនទាំងគ្នាត្រឡប់មកជួបជាមួយខ្ញុំបាទហើយ respect ម្ដងទៀតហើយអូខេហ្នឹងហើយបន្ទាប់ពីអត់សូវស្រួលខ្លួនមួយរយៈចឹងសម្រាប់អត់បានធ្វើវីដេអូអត់បានលេងហ្គេមអីទេអូខេចឹងថ្ងៃនេះខ្ញុំត្រឡប់មកវិញមិនដែលខ្ញុំអត់បានលេងហ្គេមទេខ្ញុំមកនិយាយតទៅមកការដាក់លុយទិញ RP ណាដូចដែលអ្នកនរឃើញនៅលើ title អញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងមកធ្វើការចាយលុយចំនួន25ដុល្លារដើម្បីដាក់ទៅលើ RP ថាយើងនឹងបានអីគេខ្លះអូខេអញ្ចឹងខ្ញុំបាន top up រួចហើយនេះខ្ញុំ top up 25ដុល្លារវាបាន1500បូក300អញ្ចឹងវាបាន1800ហើយលុយខ្ញុំមាន120ទៀតអញ្ចឹងវានៅក្នុងនេះគឺ1900បាទអូខេអញ្ចឹងឥឡូវយើងទៅដាក់ទៅថាតើយើងបានអីគេខ្លះឥឡូវនេះយើងមកចូលឲ្យ RP ខ្ញុំបានដល់ RP 9តែខ្ញុំបានបើកលេងឲ្យសោះឥឡូវយើងធ្វើការអាប់ក្រេតព្រោះដងខ្ញុំអាប់ក្រេតអានេះ600 UC តែឥឡូវខ្ញុំចង់សាកល្បងអានេះម្ដងមើលវាបានអីខ្លះអូខេតើហើយអញ្ចឹង1800អូខេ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 យ៉ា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 អញ្ចឹងបានដល់រាំង34បាននេះមួយនេះទៀតខ្លាច់អល់មកអូខេបានឈុតនេះមួយបានមួកមួយអូខេមួកខ្ញុំមានច្រើនណាស់នេះកតាមួយទៀតជន់ហោះអូខេចំអត់បានកភ្លើង ignore vision ជួយកភ្លើងQBC ល្បាន25បានហើយតាអូខេឥឡូវយើងមកមើល mission របស់យើងអញ្ចឹង mission unlock អស់ហើយចូលដល់សប្តាហ៍ទី2ហើយខ្ញុំតែបានដាក់ទេខ្ញុំដាក់នេះមិនដឹងបានលេងបញ្ចប់ mission អស់ហើយនេះពួកអីខ្ញុំអត់ធ្វើបានលេងតាម mission វាផងអូខេខ្ញុំមានកាតនេះដល់ទៅ6 Pro sorry bro ខ្ញុំថតវីដេអូតិច sorry អ្នកនរនេះពេល add មកខ្ញុំអត់បានលេងមួយកុំខឹងដោយសារពេលខ្លះខ្ញុំចាំគ្នាហើយពេលខ្លះខ្ញុំរវល់ខ្ញុំគាត់ទៅបើកមើល RP ឬក៏បើកមើលអីតិចតួចឬក៏ពេលខ្លះគាត់បើកបុកលុយឲ្យគេអញ្ចឹងណាអញ្ចឹងកុំប្រកែកប្រកាន់អីប្រូអើយចំសេកទីខិតអានេះសេកគេអានេះយកធ្វើសេកគេចាបិជា300បាន RP level 3នេះខ្ញុំមានអត់គ្រប់ហ្នឹងអត់គ្រប់ទេខ្ញុំដាក់តែប៉ុណ្ណោះគ្រប់តែប៉ុណ្ណោះអូខេអូខេនៅតនខ្លាច់អានេះមកទៀតហើយ sorry ហើយយើងទៅមើលនៅ inventory របស់យើងអូខេបាទបងឆេស៊ីអ வே រ៉ាប៊ល tap icon below អូខេអញ្ចឹងមិញយើងមើលមកមើលចំអ៊ីនធឺណិត slow ទៀតយើងបាន QBC នេះមួយ come on slow internet ហើយយើងបានម៉ូតូនេះមួយម៉ូតូនេះខ្ញុំមានពណ៌សមួយតែមិនដឹងវាបាត់ទៅណាវា slow មែនជិះបានកៅកន្សែលអត់ទេជិះបានអាឈុតថ្មីនេះមួយអូ look at this ឈុតហ្នឹងឯងយើងបានអូមែនទេយើងបាននេះតាហ្នឹងហើយយើងបានមួកមួយទៀតនេះដាក់នេះថ្មីអូចំនេះបានអាភ្លើងនេះខ្ញុំទិញ3ឯងតែនឹងខ្ញុំប្រើខ្ញុំប្រើមុនអានេះយើងទិញមកនេះទិញមកប្រើទេអូលុយមិញខ្ញុំ300គ្រប់ទិញអានោះតាខ្ញុំមកទិញខ្ញុំបានប្រអប់នេះ3បើកសិនបើកទាំង3យកហ្មងទៅអូខេលោតមកទៀតជិះបានមួកនេះទៀតលុយមិញមួកនេះអេ what sorry brother ខ្ញុំថតវីដេអូមួយសិនអូបានកតាបថ្មីមួយទៀតហើយដូចជាបានស្គីនកំភ្លើងអីទៀតហ៎អស់ហើយ
Ô anh chặt dùng thơm mấy mũi ngọt hơn bạn emoji giờ nè thì bạn chuẩn ho thơm mấy chứ luôn mà lột này chuẩn ho này mũi ok mình ấy tiết emoji chăm đã thở phóng em à emoji nữa chắc như mang đó pizza sam thôi bằng mùi em mang cái kia tiệt mà mở ở sam bằng mùi cho mặc hòm lốt mò lốt à bởi chè nâng chưa bị gì mà skin chưa bị gì muốn nữa ok là đó ơi nâng ấy bắt đăng tha cua thưa ấy tiết nhóm sau lôi bày hỏi nâng tục ấy tục đã season coi season coi vì collect tới ai xong khổ bấy được mùi rồi season đấy đại hàng lô thế nó đã đó lo còn nâng chú bàn frame thông mày mới tiết slow đó có nè chạy nhà xóa chân với ai nạp bình nhắn ok anh ấy bàn thông mày mùi mấy người nè thôi thế đã khơi hụt nhưng đã tập frame á này đã tập frame thế ôi nè lột internet slow mình này phiên hái slow mà tầm hơn mỏng anh ấy connection detail allow other to see connection connect ability to private như ai đã private account ok ở đây thì slow page cho nó nè hả lời nâng ấy cứ sử dụng nó chân đạm off pay tam là nhưng bạn vẫn nâng ê ngọt bạn chẳng thế ok ở con mong phone nâng này sẵn là ca tê sẵn á chụp cho một khi bạn hãy respect nhau video của rồi tiếp ở con chụp mẹp liếc